ចា៎ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើទឹកសណ្តែកសៀងចា៎ឥឡូវខ្ញុំសូមប្រាប់នៅពីគ្រឿងផ្សំមានសណ្តែកសៀងកន្លះគីឡូសណ្តែកសៀងយើងត្រាំទុករយៈពេល8ម៉ោងឬក៏យើងអាចត្រាំទុករយៈពេល1 ជុំក៏បានដែរតមកយើងលាងទឹកវាជំរះវាឲ្យបាន4ដងដើម្បីស្អាតហើយនេះស្ករសកន្លះគីឡូស្លឹកតើយអំបិលហើយនឹងទឹកចំនួន5លីត្រចា៎ដើម្បីមើលពីរបៀបក្នុងការធ្វើទឹកសណ្តែកសៀងសូមជួយចុច like និង subscribe នៅ channel របស់ខ្ញុំឲ្យផងតឥឡូវមកមើលពីរបៀបធ្វើទាំងអស់គ្នាតឥឡូវយើងមកមើលពីរបៀបកឡុកទឹកសណ្តែកទាំងអស់គ្នាចា៎ជំនួសយើងដាក់សណ្តែកសៀងចូលមកយើងចាក់ទឹកចូលដើម្បីកឡុកវាស្មោះដាក់ទីទីសិនមកចាក់ទឹកថែមបន្តិចទៀតណាបើយើងក៏មានម៉ាស៊ីនកឡុកធំយើងអាចដាក់ទឹកច្រើនណាព្រោះយើងដាក់ទឹកដល់5លីត្រណាមកយើងដាក់ទឹកនោះចាក់ចូលវាយបើសិនជាមានកសែងយើងអាចច្រោះបានណាខ្ញុំធ្វើកសែងច្រោះអញ្ចឹងហើយយើងដាក់វាទៀតណាកន្លងវារហូតយើងបន្តកាន់រហូតដល់យើងកាន់ហើយចាឥឡូវទឹកសណ្តែកយើងបានកឡុកវាហើយយើងក៏បានច្រោះវារួចដែរចាឥឡូវយើងដាក់គ្រឿងផ្សំទាំងអស់គ្នាចាឥឡូវខ្ញុំដាក់ស្ករចូលហើយយើងកូរវាណាបាទបងប្អូននិយាយផ្អែមអាចដាក់ថែមទៀតបានតែខ្ញុំដាក់ទឹកកន្លះគីឡូទេស្ករ
ចាហើយអំបិលយើងដាក់អំបិលបន្តិចមកយើងកូរស្ករលើចូលគ្នាចឹងស្ករវាចូលគ្នាហើយយើងដាក់ស្លឹកតើយចូលមកបោកតើយចូលមកយើងដាក់គេដាក់ដាំវាតែម្ដងចាឥឡូវយើងដាក់ដាំវាដាក់ដាំវាចឹងបើមានពពុះចឹងយើងអាចគេចេញបានបើឲ្យកាត់ចពោលហើយបងស្លឹកតយើងទៅដើម្បីកាត់ចពោលចាឥឡូវយើងដាក់ទុកទៅវាពុះសិនណាពេលវាឡើងពពុះអញ្ចឹងយើងស្រង់ពពុះចេញមកពពុះចេញមកហើយកុំឲ្យទឹកសណ្តែកយើងជិតពពុះចេញមកចាប់តាមទៅហើយកូរវាចឹងកូរវាចឹងរហូតមកយើងកូរវាអញ្ចឹងហើយចាប់ដល់ពុះហើយយើងអាចបិទហ្គាសវាបានទុ
ទុកវារហូតដល់ត្រជាក់សិនហើយយើងអាចដួសវាបានចាឥឡូវទឹកសណ្តែកយើងចាប់ផ្ដើមពុះល្អហើយពេលបន្ទាប់ពីយើងដាក់វាឲ្យមកឲ្យវាប្រហើរខ្លួនសឹកតយមកចង់និយាយថាប្រហើរឈ្ងុយសឹកតយណាស់ឥឡូវយើងអាចបិទហ្គាសបានណាចង់និយាយថាឈ្ងុយបងប្អូនអាចសាករៀនធ្វើនៅផ្ទះបានណាតែនេះតែឆ្ងាញ់ចាឥឡូវវាពុះបានល្អហើយខ្ញុំបង្ងាស់វាយូរបន្តិចហើយតែឥឡូវខ្ញុំសម្បិនហ្គាសទុកឲ្យចាំដល់ពេលត្រជាក់ចាំខ្ញុំច្រកចូលដបចាឥឡូវទឹកសណ្តែកយើងដាក់បានត្រជាក់ហើយអញ្ចឹងយើងអាចច្រកចូលដបបានចាឥឡូវខ្ញុំចាប់បានច្រកចូលដបមកណាក់យ៉ាទឹកឆៅយកទៅខ្លាំងគេធំទៅដាក់គេតូចចាឥឡូវទឹកសណ្តែកនេះខ្ញុំបានច្រកចូលដបរួចហើយចង់និយាយថាឈ្ងុយឆ្ងាញ់សុខតើខាងណាបងប្អូនអាចចង់សាកអាចរៀនធ្វើខ្លួននៅផ្ទះបានណាហើយបើមានចម្ងល់ហើយអាចខមមិនសួរនៅក្នុងខាងក្រៅបើចង់ដឹងជឿចាប់ពីរបៀបនៃការធ្វើអាចចូលមើល description បាននៅខ្ញុំបង្ហាញពីរបៀបនៃការធ្វើចាជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៅ channel របស់ខ្ញុំសូមជួយចុច like និង share អរគុណផងចាខ្ញុំសូមអរគុណសូមជម្រាបលា